ប្រាសាទតានីគឺជាប្រាសាទបុរាណដែលលាក់ខ្លួនក្នុងព្រៃមិនសូវមានអ្នកស្គាល់ប្រាសាទតានីជាប្រាសាទមួយស្ថិតនៅក្នុងព្រៃចូលតាមផ្លូវលំតូចនាភាគខាងកើតនៃប្រាសាទតាកែវឆ្ពោះទៅខាងជើងប្រហែល 800ម៉ែត្រនិងមានចម្ងាយប្រហែល 150ភាគខាងលិចពីបារាយណ៍ខាងកើត ប្រាសាតតានីមានកំពែងព័ទ្ធជុំវិញនៅផ្នែកខាងក្រៅប៉ុន្តែសប្តាហ៍ថ្ងៃគេអាចឃើញមានតែខ្លោងទ្វាររឺក៏បរៈចំនួន2ដែលនៅសល់ស្ថិតនៅទិសខាងកើតនិងទិសខាងលិចហើយមានស្លាកស្នាមកសិណនៅទិសខាងជើងនិងទិសខាងត្បូងនៅផ្នែកខាងកើតមានផ្លូវតភ្ជាប់ក្រាលដោយថ្មភក់ ចាប់ពីខ្លោងទ្វារនៃកំពែងទី1ទៅកំពែងទី2ត្រូវបានសង់ដោយថ្មបាយក្រៀមដែលមានសភាពទ្រុឌទ្រោមនិងបាក់រលំស្ទើរទាំងស្រុងលើកលែងតែទិសខាងកើតឈៀងខាងត្បូងនិងទិសខាងលិចឈៀងខាងជើងដែលនៅមានជញ្ជាំងមួយផ្ទាំងបញ្ឈរហើយមានផ្ទាំងចម្លាក់ហោជាងទំនងជារឿងពុទ្ធប្រវត្តិដែលនៅក្នុងរូប ឃើញមានរូបកណ្ដាលត្រូវបានដាប់បំផ្លាញហើយនៅសងខាងរូបនោះគឺជាព្រះវិស្ណុនិងព្រះព្រហ្មរីឯនៅខាងក្រោមរូបទាំងនោះមានសេះមួយនៅចន្លោះអ្នកគោរពបូជាទាំងឡាយប្រាសាទនេះមានប្រវែង 150ម៉ែត្រកសាងឡើងនៅចុងសតវត្សរ៍ទី12នៃគ្រិស្តសករាជក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី7 ដើម្បីឧទ្ទិសដល់ព្រះពុទ្ធសាសនាមហាយានឆ្លងកាត់អាយុកាលនិងឥទ្ធិពលរបស់អាកាសធាតុរាប់រយឆ្នាំបានធ្វើឲ្យផ្នែកខ្លះនៃសំណង់ប្រាសាទអរំកាំងខូចខាតនិងដួលរលំជាច្រើនកន្លែងប្រាសាទបុរាណមួយនេះពុំធ្លាប់មានការជួសជុលពីមុនមកទេដោយគ្រាន់តែមានការអភិរក្សទ្រទ្រង់នៅផ្នែកខ្លះតែប៉ុណ្ណោះនាពេលបច្ចុប្បន្នអ្នកជំនាញនៃអាជ្ញាធរជាតិអប្សរាបានធ្វើការជួសជុលខ្លោងទ្វារខាងកើតរួចរាល់ហើយ ដើម្បីអភិរក្សស្នាដៃដូនតាឲ្យបានរួចផុតពីភាពខ្ទេចខ្ទាំនិងទុកជាមរតកដល់កូនចៅជំនាន់ក្រោយបានឃើញនិងសិក្សាស្រាវជ្រាវបន្តកាលពីអំឡុងពេលធ្វើកំណាយក្នុងខែតុលាឆ្នាំ 2019 ដើម្បីជួសជុលខ្លោងទ្វារចូលខាងកើតរបស់ប្រាសាទតានីក្រុមការងារជួសជុលបានប្រទះឃើញប្រសេរបស់លោកកេស្វរៈ គឺមានត្រឹមតែប្រសេរដែលមានរូបប្រពន្ធគង់នៅលើភ្នូសក់មានត្រចៀកខាងស្ដាំតែគ្មានខាងឆ្វេងច្រមុះឆែបព្រះភ័ក្រម្ខាងខ្សោះរបស់សាច់ថ្មប្រសេរនោះគឺជាថ្មភក់មានកម្ពស់ 54 សង់ទីម៉ែត្រទទឹង 27 សង់ទីម៉ែត្រនិងកម្រាស់ 36 សង់ទីម៉ែត្រ ប្រសេរព្រះពោធិសត្វលោកេសូឬលោកេស្វរៈ ស្ថិតនៅរចនាបថបាយ័នប្រហែលនៅអំឡុងចុងសតវត្សរ៍ទី12និងដើមសតវត្សរ៍ទី13ក្នុងរាជព្រះបាទជ័យវរ្ម័នទី7លោកេសូឬលោកេស្វរៈគឺជាព្រះពោធិសត្វក្នុងព្រះពុទ្ធសាសនាមហាយានដែលមានករណធម៌កំពូលក្នុងការជួយសង្គ្រោះមនុស្សលោកក្នុងសិល្បៈខ្មែរគេតែងឃើញចម្លាក់លោកេសូឬលោកេស្វរៈនេះ មានប្រហោះ2ឬ4ឬ8ដោយមានកាន់កេតនៈភ័ណ្ឌដូចជាខ្សែផ្គាំកំពីកាឈូនិងធូបព្រមទាំងមានរូបព្រះពោធិសត្វអមិតាភិរៈអង្គុយភាវនានៅលើភ្នំសក់ដូចគ្នានិងបដិមាប្រាជ្ញាបារៈ3ដាដែរអរគុណសម្រាប់ការតាមដានកម្ពុជា Flash News